រឿងនិទានផ្ទះចាស់លេខ13នៅចុងភូមិមួយ ដែលមនុស្សភាគច្រើនមិនហ៊ានទៅជិតក្រោយថ្ងៃលិច មានផ្ទះឈើចាស់មួយឈរតែឯកផ្ទះនោះគេហៅថាផ្ទះលេខ13មនុស្សចាស់ចាស់ៗនិយាយថាផ្ទះនោះមានខ្មោចស្នាក់នៅ តាំងពីជាង60ឆ្នាំមុនមកហើយគ្មាននរណាហ៊ានរស់នៅក្នុងផ្ទះនោះឡើយអ្នកណាដែលធ្លាប់ចូលទៅមិនយូរប៉ុន្មានក៏ឮថាមានអ្វីមួយមិនប្រក្រតីកើតឡើង ខ្លះឃើញសំឡេងក្មេងយំ ខ្លះឃើញស្ត្រីស្លៀកខោអាវសពាក់សក់វែងបើកភ្នែកស្រឡះឈរនៅបង្អួចជាន់លើសូភ័ក្រជាយុវជនវ័យ24ឆ្នាំទៅបញ្ចប់ការសិក្សាហើយត្រូវផ្លាស់មកធ្វើការនៅភូមិនោះព្រោះប្រាក់ខែតិចគាត់មិនអាចជួលផ្ទះថ្មីបានទេម្ចាស់ភូមិម្នាក់បានណែនាំឲ្យគាត់ទៅស្នាក់នៅផ្ទះលេខ13ដោយថាបើក្មេងៗមិនខ្លាចទេអ្នកអាចនៅបានឥតគិតថ្លៃសុភ័ក្រមិនជឿរឿងខ្មោចទេ គាត់សើចហើយយល់ថាវាគ្រាន់តែជារឿងបំភ័យឈ្ងាដូច្នេះគាត់យកកាបូបមួយហើយចូលទៅក្នុងផ្ទះចាស់នោះនៅល្ងាចថ្ងៃច័ន្ទផ្ទះមើលទៅស្ងាត់ខ្លាំងឈើចាស់ចាស់ខូចខាត មានក្លិនសើមនិងធូលីពេលដើរលើជាន់ឈើសំឡេងក្រាក់ក្រាក់ឮដូចមានអ្នកដើរតាមពីក្រោយយប់ដំបូងសូផាក់ដេកមិនលក់ខ្យល់បក់តាមបង្អួចបង្កើតសំឡេងហួចហួចម៉ោងប្រហែល12កន្លះយប់ស្រាប់តែគាត់ឮសំឡេងក្មេងយំពីជាន់លើ ប្រហែលជាសត្វគាត់និយាយទៅខ្លួនឯងតែសំឡេងយំនោះកាន់តែច្បាស់និងជិតឡើងឡើងសុភ័ក្រកាន់ហ្វ្លើងពិលដើរឡើងជាន់លើនៅចុងបន្ទប់មានទ្វារមួយបិទជិតពេលគាត់បោកទ្វារគ្មានអ្វីទេ តែជាន់ឈើនៅពីក្រោយគាត់ស្រាប់តែមានសំឡេងដើរពេលគាត់ត្រឡប់មកវិញគ្មាននរណាយប់ទី3សុភ័ក្រចាប់ផ្ដើមសុបិនអធិកគាត់សុបិនខៃស្ត្រីម្នាក់ស្លៀករ៉ូបសពាក់សក់វែងគ្រប់មុខឈរនៅមុខគាត់ហើយនិយាយសំឡេងទាបៗ ជួយខ្ញុំផងគាត់ភ្ញាក់ឡើងដោយញើសពេញខ្លួនពេលងាកមើលទៅបង្អួចគាត់ឃើញរូបស្ត្រីដដាលឈរនៅក្រៅបង្អួចចាក់លើភ្នែកនាងបើកធំសម្បូរឈាមហើយមាត់ញញឹមយ៉ាងគួរឲ្យខ្លាចសុភ័ក្រខ្លាចរហូតដល់ស្ទើរតែដួលសន្លប់ ថ្ងៃបន្ទាប់សុភ័ក្រទៅសួរមនុស្សចាស់ក្នុងភូមិចាស់ជរាម្នាក់ប្រាប់គាត់ថា20ឆ្នាំមុន មានស្ត្រីម្នាក់រស់នៅផ្ទះនោះជាមួយកូនតូចម្នាក់ប្តីនាងចាកចេញ នាងក្រីក្រឈឺចាប់និងឆ្កួត ថ្ងៃមួយ នាងសម្លាប់កូនខ្លួនឯងហើយបន្ទាប់មកក៏ចង់ក៏ស្លាប់ក្នុងបន្ទប់ជាន់លើសុភ័ក្រស្ដាប់ហើយរំញ័រខ្លួន សំឡេងក្មេងយំ ស្ត្រីសក់វែងទាំងអស់ត្រូវគ្នាវិញ្ញាណនាងមិនអាចទៅណាបានទេ ព្រោះមានអារម្មណ៍ទោសនឹងការឈឺចាប់ ចាស់ជរានិយាយបន្តយប់នោះសុភ័ក្រត្រៀមចេញពីផ្ទះតែពេលយប់មកដល់ទ្វារផ្ទះមិនអាចបោកបាន ខ្យល់បោកខ្លាំងទៀនរលត់ស្ត្រីសក់វែងបង្ហាញខ្លួននៅមុខគាត់កុំទៅខ្ញុំឯកោសំឡេងនាងពោរពេញដោយទុក្ខវេទនាសុភ័ក្ររួមដៃស្រែកថាខ្ញុំមិនអាចជួយអ្នកបានទេសូមអភ័យទោសស្ត្រីនោះយំហើយស្រាប់តែរូបរាងនាងរលាយបាត់ទុកតែសំឡេងក្មេងយំបន្តិចម្ដងម្ដងក៏ស្ងាត់ទៅព្រឹកឡើងទ្វារបើកបានវិញបន្ទាប់ពីនោះសុភ័ក្រចាកចេញពីភូមិនោះភ្លាមភ្លាមៗពេលក្រោយគេឮថាផ្ទះលេខ13ត្រូវបានវាយបំផ្លាញហើយធ្វើពិធីបួងសួង តែអ្នកខ្លះនៅតែអះអាងថានៅពេលយប់ស្ងាត់នៅទីនោះនៅតែឮសំឡេងក្មេងយំ គេគិតថារឿងរ៉ាវទាំងអស់បានបញ្ចប់បន្ទាប់ពីផ្ទះលេខ13ត្រូវវាយបំផ្លាញតែខ្មោចមិនតែងតែចាក់ចេញពេលផ្ទះបាត់ទៅ5ឆ្នាំបន្ទាប់ពីសុផតចាក់ចេញក្រុមហ៊ុនមួយបានមកសាងសង់អគារស្នាក់នៅថ្មីលើដីនោះ គេមិនជឿរឿងព្រេងចាស់ៗទេព្រោះដីមានតម្លៃថោកកម្មករចាប់ផ្ដើមជីកដី ថ្ងៃដំបូងគ្មានអ្វីកើតឡើងថ្ងៃទី2ម៉ាស៊ីនជីកខូចដោយគ្មានហេតុផលថ្ងៃទី3កម្មករម្នាក់ឮសំឡេងក្មេងសើចពីក្រោមដីអ្នកណាលេងសើចគាត់ស្រែកតែគ្មាននរណាឆ្លើយថ្ងៃមួយពេលជីកជ្រៅជាងមុនស្រាប់តែម៉ាស៊ីនបុកបាក់អ្វីមួយរឹងវាជាឆ្អឹងក្មេងនិននៅចិត្តនោះមានឆ្អឹងស្ត្រីដែលកនៅតែមានខ្សែចងកស្ទើរមិនរលួយកម្មករមួយចំនួនភ័យរត់ចេញភ្លាមៗតែម្ចាស់គម្រោងបញ្ជាឲ្យបន្តការងារដោយថា យើងកំពុងធ្វើអាជីវកម្មមិនមែនធ្វើពិធីខ្មោចយប់នោះគ្រោះថ្នាក់ចាប់ដើមកម្មករ4នាក់ស្នាក់នៅក្នុងកាប៊ីនយាមម៉ោងប្រហែល2យប់ភ្លើងទាំងអស់រលត់ភ្លាមស្រាប់តែមានសំឡេងក្មេងនិយាយម៉ាក់ខឹងឈឺទ្វារបើកដោយខ្លួនឯងខ្យល់ត្រជាក់បាក់ចូលនៅខាងមុខពួកគេ មានស្ត្រីសក់វែង ស្លៀកខោអាវពណ៌សដែលពណ៌បានក្លាយជាពណ៌ក្រហមដោយឈាមភ្នែកនាងគ្មានសាច់មានតែភាពងងឹតហេតុអ្វីអ្នករំខានកូនខ្ញុំมันមាននរណាអាចរត់បានទេ ព្រុកឡើងរកឃើញកម្មករពីរនាក់ស្លាប់មុខបែបភ័យខ្លាចក៏មានស្នាមចងខ្សែប៉ូលីសរកឯកសារចាស់ហើយរកឃើញឈ្មោះសុផតមនុស្សតែម្នាក់ដែលធ្លាប់រត់នៅទីនោះហើយនៅរករៀនមានជីវិត គេហៅគាត់ត្រឡប់មកពេលសុផតឈរលើដីនោះវិញគាត់ឮសំឡេងស្ត្រីខ្សឹបនៅត្រជាក់អ្នកត្រឡប់មកហើយញាក់គាត់ហួរពេញខ្លួនប្រាសងត្រូវបានអញ្ជើញមកធ្វើពិធីសុផតត្រូវឈរនៅជំរុចដៃចាំងត្រូវបានរកឃើញពេលបួងសួងដាតជុងស្រាប់តែដីញាក់ខ្យល់ខ្មៅឡើងពីដីស្ត្រីនោះបញ្ចេញខ្លួនកាន់កូនដែលឈាមហូរពេញខ្លួនខ្ញុំមិនត្រូវការកំហឹងទេខ្ញុំត្រូវការអ្នកចងចាំថាខ្ញុំក៏ជាមនុស្សម្នាក់ទឹកភ្នែកនាងធ្លាក់វិញ្ញាណកូននឹងមកបាត់ទៅជាមួយពន្លឺសដីស្ងាត់វិញអគារត្រូវបានលុបចោលគ្មាននរណាហ៊ានសាងសង់ទៀតតែអ្នកយំយប់ម្នាក់និយាយថានៅម៉ោង2យប់គាត់នៅតែឮសំឡេងក្មេងសឹបថាម៉ាក់យើងទៅផ្ទះហើយ។